ខ្ញុំព្រះករុណាខ្ញុំបាទក្រិត្យាសូមថ្វាយបង្គំព្រះធរណុធរៈទាំងអស់ក្នុងសកលលោកនិងជម្រាបសួរបងប្អូនជនរួមជាតិជាទីមេត្រីនិងគោរពរាប់អានបដិវត្តកាឈូកតែងរំលឹកជារឿយៗអំពីគោលការណ៍របស់យើងចម្បងពីរគឺរំដោះប្រជាជាតិខ្មែរពីអាណានិគមបិទមុខរបស់យួននិងពីកណ្ដាប់ដៃនៃជនកុម្មុយនីស្ត Mafia ផ្ដាច់ការកញ្ជាយួនពេញលក្ខណៈហ៊ុនសែនប៉ុន្តែប្រជាពលរដ្ឋខ្មែរទាំងក្នុងទាំងក្រៅហាក់ដូចជាមិនទាន់បាត់វង្វេងសតិឆ្លងផុតពីជំងឺបោះឆ្នោតបោកប្រាស់លួចសន្លឹកឆ្នោតបំបត្តិប្រជាធិបតេយ្យតាមនយោបាយឈ្នះឈ្នះអីគេនោះរបស់មនផ្ដាច់ការនិងផុតពីជំនឿផ្កាប់មុខលើមេដឹកនាំប្រឆាំងប្រឆាំងប្រឆាំងគៀងគរអ្នកគ្រប់គ្រងឲ្យចូលទៅដូចមុំនេះចូលព្រឹងទៅបោះឆ្នោតចែកឆ្អឹងអំណាចទុកជើងក្រែឲ្យពួកចោក្បត់ជាតិខ្លួនយើងក៏បានរំលឹកផងដែរការបោះឆ្នោតក្នុងមាតុភូមិដែលអត់ឯករាជ្យក្រោមការគ្រប់គ្រងរបស់របបផ្ដាច់ការមិនមែនជាជំរឿសដើម្បីយកមកដោះស្រាយបញ្ហាកម្ពុជាទេព្រោះជាដំណោះស្រាយយ៉ាងស្រាលសើសើគឺត្រឹមតែយកសំឡីជ្រលក់ទឹកពាក់មងកណាត់មកជូតលើដំបៅកងសែខ្មែរតែប៉ុណ្ណោះមិនអាចព្យាបាលជំងឺនេះដល់ទីជម្រៅឡើយព្រោះជំងឺនេះមានប្រភពអំពីអំពើឈ្លានពានបំបត្តិពូជសាសន៍ខ្មែររបស់ចៅយួនតាំងពីច្រើនសតវត្សមកហើយបនកាន់អំណាចផ្ដាច់ការនិងគណៈបកប្រជាជនយួនដែលមិនព្រមទទួលស្គាល់ថាពួកខ្លួនជាកញ្ចែយួនដាច់ថ្លៃដោយមានខ្លះហ៊ានចេញមុខមុខនិយាយថាសពថ្ងៃយួនគ្មានឥទ្ធិពលអីមកលើរដ្ឋាភិបាលខ្មែរទេនោះបននេះតែងបង្ហាញតែមុខខ្ញងយ៉ាងក្រាស់របស់ខ្លួនឲ្យឃើញថាខ្លួនសម្បើមដោយសម្បកបោតហើយគូតនៅកដាលវាលព្រោះចិននឹងយួនមិនរអែងនឹងបង្ហាញឫកជាចៅវាយខ្មែរឡើយដោយរស់ក្នុងទឹកដីខ្មែរបំពេញលើច្បាប់លើទម្លាប់ខ្មែរយ៉ាងក៏ខ្លួនអលនេះកំពុងតែបង្វិលអារម្មណ៍ខ្មែរមកលើពួកចិនក្នុងបំណងធ្វើឲ្យភ្លេចសកម្មភាពរបស់យួនដែលរង្គិលខ្សែព្រំដែនរាល់ថ្ងៃតើនេះជាមធ្យោបាយបង្វែរការពុតមែនឬខ្លះថាចិនជាបង្អែកតែមួយគត់របស់កម្ពុជាគឺជាអ្នកជួយកម្ពុជាកុំឲ្យយួននិងសៀមហែកខ្មែរចែកគ្នាបានគឺជួយឲ្យខ្មែរអាចស្មើមុខស្មើមាត់នឹងគេតែគេមើលមិនឃើញថាការពិតគឺចិននឹងយួនទេថាដែលកំពុងតែហែកកម្ពុជាស៊ីនោះគឺចិនយកលុយយួនយកដីហើយខ្មែរយកផេះចំពោះពួកមេដឹកនាំកម្ពុជាបច្ចុប្បន្នមានខ្មែរខ្លះនៅតែយល់ថាពួកនេះមិនមែនជាជួនបដិការទេជួនកម្មជាតិក៏មិនមែនដែរគឺសុទ្ធតែវិរៈបរោះថ្លៃធ្នូបំផុតបដិវត្តកាឈូកបានបង្ហាញអំពីអត្ថន័យនៃលក្ខណៈជាអាយ៉ងជាជន mafia ជាជនបណាច់ការជាជនកុម្មុយនីសជាជនក្បត់ជាតិរបស់បនចោអស់ទាំងនេះរួចហើយហើយសូមបន្តបន្តិចទៅទៀតចុះជនបណាច់ការគឺជាមនុស្សដែលក្អេងក្អាងពូកែខាងកុហកបោកប្រាស់ចូលចិត្តធ្វើការសន្យាក្នុងបំណងនាំឲ្យប្រជាពលរដ្ឋកោតស្ញប់ស្ញែងដូចជាសន្យាកាត់កកាត់ដៃកាត់ពងរន្ទះបាញ់និងចុះចេញពីអំណាចជាដើមប៉ុន្តែពុំដែលបំពេញការសន្យាអ្វីមួយបានឡើយទុយមកវិញជួនបដិការបំផ្លាញព្រៃព្រឹក្សាធនធានធម្មជាតិមានរ៉ែស្រែចំការព្រំប្រទល់ដែនលក់កោះលក់ដីនិងអាយុជីវិតប្រជាពលរដ្ឋខ្លួនឯងអស់ច្រើនសន្ធឹកសន្ធាប់ជួនបណៃការចូលចិត្តលើខ្លួនឯងជាឪបណ្ឌិតជាសាស្ត្រាចារ្យបង្រៀនមេដឹកនាំក្នុងពិភពលោកចូលចិត្តបង្រៀនគេឯងទាំងដែលខ្លួនឯងមិនដែលបានរៀនចេញពីមហាវិទ្យាល័យណាមួយសោះតែបដន្តាទោសអ្នកណាដែលចង់ដឹងការពិតឬមិនជឿសម្ដីអត់បានការរបស់ខ្លួនជួនបណៃការដើររោគតែអ្នកគ្រប់គ្រងកម្មុខ
ដើម្បីខ្លួនអាចត្រួតត្រាក្បាលបានស្រេចតែនឹងចិត្តជួនប្រការតែផ្ទះទ្រង់ប្រកាសខ្លួនឯងថាអគ្គមហាសេនាបាត់ដីអស់ដ៏អស្ចារ្យជាអ្នកមានបុណ្យមានបារមីនិងជាអ្នកមានគុណដែលបានជួយសង្គ្រោះជីវិតប្រជាពលរដ្ឋដូច្នេះពួកអ្នកគំត្រប់កម្មមុខនិងពួកលក់ក្បាលមិនដែលគិតថាជួនប្រការជាជួនប្រការទេពួកនេះមានអ្នកទីធ្វើអ្វីៗគ្រប់បែបយ៉ាងឲ្យតែជួនប្រការជាម្ចាស់មានជោគជ័យជួនប្រការតែងតែកំទេចពួកអ្នកប្រឆាំងនិងពួកមិនជឿការបោកប្រាស់របស់ខ្លួនចោលឲ្យអស់កុំឲ្យនៅបាំងឬបកស្រាយទំលាយការពិតគោលបំណងធំនៃជួនប្រការគឺស្ថាព្រោះសេចក្តីខ្លាចក្នុងរង្វង់ក្នុងចំណោមពួកគ្រប់គ្រងខ្លួនដើម្បីខ្លួនអាចពង្រីកនិងក្រាញក្នុងអំណាចជាដរាបតរៀងទៅពួកអ្នកគ្រប់គ្រងទាំងនេះច្រើនភ្លេចខ្លួនថាខ្លួនជាសត្វជាមដែលពួកចចកក្នុងអំណាចចង់ធ្វើស៊ីថ្ងៃណាក៏បានដែរសត្វជាមអស់នេះហាក់ដូចជាមានមោទនភាពនិងលក្ខណៈជាជាមរបស់ខ្លួនខ្លាំងណាស់មោទនៈទៀតនឹងបានសត្វចចកធ្វើជាចង្វាយផងមានតែអ្នកដែលប្រឆាំងនឹងពួកចចកទេដែលឆ្លោះមើលឃើញទស្សនវិជ្ជានេះទើបប្រមូលគ្នាជាបកប្រឆាំងជាចលនាប្រឆាំងជាបដិវត្តប្រឆាំងបកប្រឆាំងដូចជាគណៈបកសង្គ្រោះជាតិបែកសាមគ្គីគ្នាតាំងពីមុននឹងធ្វើសហការគ្នាជាបកតែមួយមកម្លេះក្រោយការរលាយបកនេះទៅជាខ្មោចការបែកបាក់កាន់តែធ្ងន់ឡើងជាលំដាប់ហើយបច្ចុប្បន្នភាពរូបភាពនៃចំណែកទីក៏លេចចេញមកកាន់តែច្បាស់ដោយប្រធានលាលែងសំរងស៊ីក៏ប្រជុំជាមហាសន្និបាតពិភពលោកនៅថ្ងៃទី2ទី3នៅទីក្រុងអាត្លង់តាសហរដ្ឋអាមេរិកក្នុងលេសថាបង្កើតរចនាសម្ព័ន្ធគណបកឡើងវិញប៉ុន្តែក៏ត្រូវប្រធានក្នុងអាណត្តិកឹមសុខាបានចេញមកបដិសេធតាមរយៈក្រុមមេធាវីរបស់ខ្លួនថាមិនទទួលស្គាល់កិច្ចប្រជុំនេះឡើយព្រោះខុសនឹងលក្ខន្តិកៈគណៈបកសង្គ្រោះជាតិនេះជាការទាស់ទែងយ៉ាងស្ដែងដែលអំណោយផលឲ្យបនអញ្ញងម៉ាហ្វីយ៉ាផ្ដាច់ការឆ្លៀតឱកាសពង្វក់អ្នកគ្រប់គ្រងខ្លួនថាពួកប្រឆាំងសុទ្ធតែជាមនុស្សអត់បានការឆ្លោះតែគ្នាឯងគឺជាមនុស្សគ្មានសមត្ថភាពគ្រប់គ្រងស្រុកបានទេព្រោះគ្រាន់តែគ្រប់គ្រងគ្នាឯងមិនទាំងបានផងឃើញដូច្នេះមានខ្មែរខ្លះរំលឹកថាយួនគេទាស់គេបែកបាក់គ្នាដើម្បីជាតិគេយួនក៏ធ្លាប់ឆ្លោះគ្នាបែកជាតិជាពីរដែរគឺអាខាងជើងគ្រប់គ្រងដោយកុម្មុយនីសនិងអាខាងត្បូងគ្រប់គ្រងដោយពួកសេរីបារាំងច្បាស់ជាមិនអោយកម្ពុជាក្រោមទៅយួនទេបើគ្មានយួនទីនោះព្រោះគេជឿថាអាត្បូងនៅជាលោកសេរីដល់បានកម្ពុជាក្រោមហើយយួនគេធ្វើជាច្បាំងគ្នារំដោះគ្នាដើម្បីចូលគ្នាវិញកម្ពុជាក្រោមបានតែគេបាត់ចុះជើងវិញយើងទាស់គ្នាដើម្បីអ្វីហេតុអ្វីបានជាបកប្រឆាំងមិនត្រូវគ្នាមកដល់ពេលនេះយើងឃើញតែទាស់គ្នាបំផ្លាញជាតិធ្វើឲ្យជាតិខ្សោយហេតុអ្វីបានជាបកកាន់អំណាចមិនព្រមឲ្យបកប្រឆាំងមានអំណាចរដ្ឋធម្មនុញ្ញចែងច្បាស់តែតើថាស្រុកយើងជាស្រុកនិតិរដ្ឋប្រជាធិបតេយ្យពហុបកពហុប្រែថាច្រើនច្រើនគឺលើសពី1សូមទាំងអស់គ្នាគោរពរដ្ឋធម្មនុញ្ញយើងដើម្បីឲ្យស្រុកយើងត្រឡប់មកចូលសហគមន៍អន្តរជាតិវិញបានយើងអាចទាស់គ្នាប្រឆាំងគ្នាតែសូមទាស់សូមប្រឆាំងគ្នាជាវិជ្ជមានសំស្របតាមរដ្ឋធម្មនុញ្ញដើម្បីជាតិយើងរឿងយួនឆ្លោះទាស់គ្នាដើម្បីផលប្រយោជន៍រួមរបស់គេនៅទីបំផុតនោះយើងអាចជឿយើងអាចយល់ស្របបានចំណែកឯសំណួរថាតើហេតុអ្វីខ្មែរមិនឆ្លោះទាស់តែងគ្នារបៀបយួននេះគឺជាសំណួរមួយដែលធ្វើឲ្យយើងត្រិះរិះពិចារណាមួយរយៈធំមកហើយយើងមិនយល់ស្របនឹងយោបល់ថាពួកមេដឹកនាំនៃក្រុងភ្នំពេញសប្តាហ៍នេះ
ดังกุนยวนโดยเดินในตำแหน่งเรียนในคณะปราบประชังคละโยคืนนอลายพวกเมย์เมในระบบเดริชันสับไงก็มันเหมือนประกอบจิตเชื่อตื่นเหลือมตะพิบเหมือนชั้นน้ำจมยวนโดยเดินมีในคลาดใต้ใจประกบประกาศนุกก็จะได้การพึ่งคือพวกอัตยังนี้จมแปะบ่มนอลยวนพวกเกย์ตรึกซองบ่มนอลอย่างนี้บ่มนอลระบายวนแต่พวกเกย์จมแปะนุกเหมือนมีนตุ่มหอมหัวประมาณเลือกพี่เอาไว้ในผู้อ่อนนี่อาจซองดอยขลุ่นเก็บตอลบานมายังปีนัดเมื่อถ้าตาก้นดอดทมทนหัวประมาณนี้วิ่งโดยมาได้ได้ยังรอขี้บันดังประวัติในผู้เมย์ในระบบสับไงเช้าหมกหายมันจำบ้านเรียบร้อยก็บอกก็มาเช้าปีเกย์ปนใจยังเมื่อข้างยนต์วิ่งกู้ถ้าดำใบวิ่งไปดูระบบปลดปลดบานยนต์เตยจำนายรวบสมบัติเจริญแม่หิเมียขนมกาบังจุนกองพุลกระดงสเปียวุฒครอบรมเซลจูนมกปฏิกมาเยิ้งเลือกเป็นนิรเทียดยวนบานจำนายชีวิตที่เฮียนระบกเกเชียงปีแสนเนี่ยปีร้อยปอนเนี่ยบ่มโนดอท่มแบบนี้ตุ๊กจียกชีวิตผู้เนี่ยดังนองขมายปัจจุบันดังลูกตัวซองก็มันรวยได้ยวนวิธีที่ไอ้พวกเกทเวกาบ่มรายวนระโคตรมวยชีวิตระบบปุกเกอร์รอขณีระโคตต่อตะโกนต่อใจระบบปุกเกอร์รอขณีผ่องได้บุกรวมแต่งทุนทิ้นระบบประชิดขมายแทมตะเทียดตาเมียนเนี่ยนามเนี่ยเฮียนประกายเฮียนเรื่องตัวตึงนังกาเตรียมเตียนอีเทจุนนุกนังตรึกกี้สำหรับเจ้าเจมันขานมนุษย์ยังไล่ได้ตรยุนสำหรับเจ้ารู้เกเหมือนพร้อมซองบ่มนอนนุกเมียนชั่วโมงใบใบมาจำนวนแต่ยังกรุ๊กขณีกับมันดังไห้เมเรียนเนื้อหนังมุกกู้ปุ่มเมดักนอมสับไงจับปีคนแสนสอเคิงเตียบังแต่ดอกโกนโกนระบกเกดูเจียหุ่นมันไอหุ่นมันนาหรือหุ่นเอาไว้ไว้ตีเอาไว้เอาไว้สอเอาไว้เอาไว้ขี้วเอาไว้เอาไว้ไอไอเตียก็ได้ตรือแต่ดังตรือแต่กัดจำนำตกให้ตมกอลเพียบเรียงจ้าตกหนองขู่กบาลอ้อยบ้านบาปุ่มเกปุ๊บจีจังรู้จ้องเมียนอมนายจ้องทั่วมหาเศรษฐีโดยจีอภุกโดยจีสีตาโดยจีอภุกทมโดยจีปู่โดยจีมิ้งหรือบ่ปู่เกได้นู่จำในมโนได้จุ่มแปะกุญยวนก็เมียนมวยจำนวนได้ปนท้ายปู่ชนอย่างนี้มันชอบจุ่มแปะประจำชีวิตโดยจีเมเมในขณะปะประเจี๊ยชนเจ้ายวนนกเตปู่อย่างนี้ยวนโยกหมกพระมือเรียเปลหายเกก็อาจดอกแจ้งที่มุกตำนายวิ่งขนมเปลน้ำมุ้ยแต่มันดอลเตอร์สำหรับเจ้าหนุ่มเต๋อด้วยใช่ไหมแบบพวกดังนองปัจจุบันอาจกิจพอดพิกรยามอยู่บ้านถ้าพวกดังนองปัจจุบันอาจกิจพอดพิกรยามอยู่บ้านเต๋อยังสังเกตเคยถ้าพวกนี้กำปองแต่รถแต่ปึ้งพวกอัตโตฮีอ่อยช่วยให้เมียนตามระยะกะบอลประปิจันสันทึกสันทบชอบโก้ขนมบ่มนอลแต่ตรึกซองตัวเองตามกาซ้อมปะเตียนใดซ้อมปะเตียนไรซ้อมปะเตียนรหดดอกกรงมวยจำนวนตามชนัยสมบทเอาจันสางสองมูลฐานโยธีนังบงโฮจุนจิตจันจะรัดกองกาจันมาเฟียเอาหมกรู้นั้นย่างอนาธปไตยจุนจิตจันอย่างนี้มีจำนวนจราละม่อมบังก่ออาสันติศพเพื่อเอาตำไลในอากีติสจอขนงตำบลล้างทลายหัวประมาณหัวพิสมัติพิบระบบจุนจิตขมายจีแฮดในบรรดาเลยขมายคละโดยจิตศิลปะการณีขยงตรมันบานก็เลิกล้างทลายกาปิดตามตรงปัวเฟซบุ๊กระบบล้วนจีแฮดทวีอ่อยเมียนกาสสารพองติเตียนพองบรรโตบังอับย่างอัศลถั่วพองจันวิบมพลสังกุมขมายบ้านปรุแต่เวียดดังถาอันยาโถกมาเหมือนเฮียนจัดการเมืองมัดตามฉบับดูดในประเทศไทยเด้โดยซาแต่ประปอนอำเภอปุกรุลุยอนุกรุประเทศกองจันบอกกันได้ขมาริสลับหูหายขนมอัตตะกาลจันจีบังไอตุกขมาเหมือนสาวขมาสลับปิงเงียวจันดีลถามเพลือจันบอกประเทศบ่พวกพอลขมาจันปุ่นยุกชกไอคำจากจำกาเราตึกไทยต้มดักจีพลาเมียนพลายเจนพกาจันประโมยก
ះខ្មែរចិញ្ចឹមសេកដេកចាំមាត់ទ្វារពលពាកវិចារការពារម្ចាស់ផ្ទះមានរឿងអាស្រូវសេកបានដឹងច្បាស់តែខំក្រឡាស់ម្ចាស់ឲ្យចំណៃផ្ទះសៀមចិញ្ចឹមក្អែកស្រែកឮខ្ទរព្រៃអួតប្រាប់លោកីថាខ្លួនម្ចាស់ដែរសម្បត្តិវប្បធម៌មានច្រើនហូរហែតាមពិតគេខ្មែរតាំងពីបុរាណអាយួនចិញ្ចឹមថ្មាតសង្វាតស៊ីសាច់ហែកស៊ីតាមក្បាច់កាច់ពុះតាមក្បួនស៊ីជាប្រចាំខ្មែរជូរភ្លេចខ្លួនសៀមយួនសៀមយួនខ្មែរអើយភ្ញាក់ឡើងខ្មែរខ្លះគិតថាអញ្ញាធម៌រវល់តែប្រមូលផ្ដុំអំណាចគ្មានអាចកែណាវាគោរពច្បាប់ទេបើពួកអញ្ញាធម៌មិនគោរពច្បាប់ផងតើឲ្យប្រជាពលរដ្ឋគោរពយ៉ាងម៉េចពលគឺច្បាប់របស់អញ្ញាធម៌អ្នកមានអំណាចគ្មាននៃអ្វីចំពោះប្រជាពលរដ្ឋទេតែអនិច្ចាប្រជាពលរដ្ឋរស់ក្នុងរបបផ្ដាច់ការមិនហ៊ានក្អកខ្លាំងទេព្រោះខ្លាចគេកោតទោសចាប់ដាក់គុកដូច្នេះត្រូវតែទុកផ្ដាច់ខ្លួនជាអ្នកនៅក្រោមអំណាចយ៉ាងស្លូតដើម្បីកុំឲ្យឈឺខ្លួនបើគេរស់នៅក្នុងប្រទេសសេរីវិញទោះកំហុសគឺមានស្មើគ្នាស្មើមុខគ្នាចំពោះមុខច្បាប់មិនថាមន្ត្រីអាជ្ញាធរឬប្រជាពលរដ្ឋឡើយនេះជាទេសភាពមួយនៃសង្គមដេរីឆានបច្ចុប្បន្នតើខ្មែរត្រូវធ្វើយ៉ាងណាដើម្បីជៀសពីសង្គមបែបនេះពីរបបដ៏ចង្រៃអស្ចារ្យបើភ្នែកពេលណាឃើញតែទុក្ខសោកព្រាត់ប្រាសនិរិះចោលកូនចោលប្រពន្ធគ្មានទីលំនៅគ្មានម្ហូបអាហាររស់ទាំងក្រោចផ្សាររួមចាំតែស្លាប់បដិវត្តការឈូកមានយុទ្ធវិធីខ្លះមកជូនពិចារណាក្នុងរឿងនេះដូចតទៅបដិវត្តការឈូកសូមស្នើជូនដល់បងប្អូនខ្មែរទាំងអស់ដែលចង់រំដោះស្រុកមាតុភូមិខ្មែរពីបរទេសចិនយួនឈ្លានពាននៅយុទ្ធសាស្ត្រយុទ្ធវិធីងាយៗស្រួលស្រួលរបស់ខ្មែរលតុសរេវ៉ូលូសិនដើម្បីនឹងកំចាត់ជួនក្បត់ហ៊ុនសែននិងឆ្កែបរិវារនិងចវាយចិនយួនឈ្លានពានរបស់វាពីទឹកដីខ្មែរយើងនេះគឺជាយុទ្ធសាស្ត្រយុទ្ធវិធីដ៏ងាយស្រួលយល់ងាយស្ដាប់និងងាយអនុវត្តទៀតផង1ឥឡូវនេះនាយកខ្វាងវាងាករេទៅខាងឆ្វេងខ្លាំងបំផុតយើងត្រូវតែងាកទៅខាងស្ដាំបំផុតដែរបើវាទៅរករបបផ្ដាច់ការសក្តិភូមិរាជានិយមស្ដេចអាចឆ្កែទីងមងខ្ញុំចិនយួនយើងត្រូវតែងាករេទៅរកសេរីប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សដ៏ទូលាយឯករាជ្យម្ចាស់ការដ៏ល្អបំផុតបើវាស្រឡាញ់កុម្មុយនីសយើងត្រូវតែស្រឡាញ់សេរីភាពនិងប្រជាធិបតេយ្យ2បើវានៅតែស្រឡាញ់ចិនយួនសម្រាប់ខ្មែរផ្គប់ចិត្តយួនណាស់ហើយនឹងចិនយើងត្រូវតែស្រឡាញ់ជួយការពារជីវិតផលប្រយោជន៍ពូជសាសន៍ជាតិខ្មែរឲ្យកាន់តែខ្លាំងឲ្យបានខ្ពស់បំផុត3បើវាធ្វើអ្វីដែលអាក្រក់អុក្រិតប្រៃផ្សាយបំផុតយើងត្រូវតែធ្វើអ្វីដែលប្រកបដោយមនុស្សធម៌សីលធម៌ដ៏ល្អបំផុត4បើវាកាប់សម្លាប់មនុស្សលួចឆក់ប្លន់អ្នកស្រុកអ្នកទេយើងត្រូវទប់ទល់ជួយសង្គ្រោះមនុស្សជួយសង្គ្រោះអ្នកស្រុកអ្នកទេអស់ទាំងនោះវិញ5បើវាជឿលើខ្មោចអាព្រីប្រេតអរិយអ្នកតាវិញ្ញាណបិសាចអាក្រក់ចង្រៃយើងត្រូវតែជឿលើព្រះពុទ្ធនិងព្រះវិញ្ញាណបរិសុទ្ធព្រះដ៏ពិតនឹងមានអំណាចលើសលើវិញ្ញាណអាក្រក់ចង្រៃអស់ទាំងនោះដែលកំពុងតែទុំនៅលើអំបែងក្បាលវាពួកបនឆ្កែបំរើនឹងនីចវាយរបស់វា6បើវាចង់នាំយើងទៅរកភាពចង្រៃរលំរលាយទៅចុះនរកយើងត្រូវទៅរកសេចក្តីចម្រើនសម្បូររុងរឿងសច្ចៈវឌ្ឍនភាពទីបំផុតត្រូវនាំគ្នាទៅឋានសួគ៌ឋានរួចពីទុក្ខវាបានក្បត់ជាតិក្បត់ប្រជាជាតិខ្មែរយើងវាបានក្បត់ស្រុកកំណើតវាយើងត្រូវស្រឡាញ់ថែរក្សាការពារជាតិសាសន៍ខ្មែររបស់យើង7បើវាទៅខាងកើតយើងត្រូវទៅខាងលិចបើវាទៅកុម្មុយនីសរុស្ស៊ីចិនយួនយើងត្រូវទៅអាមេរិកខាងបារាំងអង់គ្លេសជប៉ុនតៃវ៉ាន់អូស្ត្រាលីសិង្ហបុរីបងប្អូនមានបានឃើញប្រទេសអ៊ីស្រាអែលឬទេ
្មាំងនៅជុំវិញចោមវាយហែកពួកអ៊ីស្រាអែលមិនដឹងធ្វើអីអ៊ីស្រាអែលកើតខ្មែរយើងដូចគ្នាខ្មាំងនៅជុំវិញខំហែកហួចែកគ្នាស៊ីខ្ទេចខ្ទីតើយើងនៅតែចង់ចងមុតមើលណាំជាមួយចោខ្មាំងសត្រូវដល់ណាទៀត8បើវាបំផ្លាញជាតិសាសន៍មាតុប្រទេសរបស់យើងយើងត្រូវតែតស៊ូកសាងជាតិមាតុប្រទេសយើងឡើងវិញឲ្យបានសម្រេច9បើវាគ្រប់គ្រងជួនជាតិចិនប្រទេសចិនយើងគួរតែគ្រប់គ្រងជួនជាតិអាមេរិកាប្រទេសអាមេរិកដើម្បីសេរីភាពប្រជាធិបតេយ្យនិងយុត្តិធម៌10យើងមិនត្រូវធ្វើជាមនុស្សម្នាក់នៅកណ្ដាលកណ្ដាលចាក់ខ្សែឬតាមខ្យល់បក់ឬដូចអាចារ្យមរតនៅចំកណ្ដាលចិនដាឬជួនមានដំណើរក្តាមនោះឡើយនៅកាលៈទេសៈដ៏មានគ្រោះថ្នាក់នេះតើមែនឬទេយើងត្រូវតែធ្វើយ៉ាងណាឲ្យបានផ្ទុយស្រឡះពីអំពើអុក្រិតថោកទាបរបស់បនឆ្កែបំរើបរិវារនឹងចវាយនៅលើក្បាលវាឲ្យតតែបានសម្រេចទើបយើងបានរស់ជាអ្នកជារួចពីនឹមខ្ញុំកញ្ចាស់ពួកវាត្រូវតែធ្វើដោយផ្ទាល់ផ្ទុយស្រឡះពីនយោបាយពីទុះដៅអ៊ីឌីយ៉ូអ៊ីឌីយ៉ូតនិងរបបចម្រៃបីសាច់ផ្ដាច់ការរបស់វាឲ្យបានយុទ្ធវិធីនេះជាយុទ្ធវិធីមិនស្ដាប់បង្គាប់ជាសាធារណៈរបស់មហាជនខ្មែរចំពោះរដ្ឋអំណាចផ្ដាច់ការកុម្មុយនីសម៉ាហ្វៀក្បត់ជាតិអាយ៉ងហ៊ុនសែនដែលសម្បីអ៊ីសង់ជាស៊ីវិលដល់ឡាពូពីឡាស៊ីងតើកូនខ្មែរហ៊ានឬមិនហ៊ានឬមួយក៏ដូចចាំស្លាប់ដោយសុខចិត្ត